វីដេអូមួយនេះសូមឆ្លើយតបទៅនឹង account បងប្រុសម្នាក់ដែលគាត់ស្នើសុំឲ្យខ្ញុំជួយបង្ហាញពីរបៀបប៉ះពីរដងឲ្យភ្លឺប៉ះពីរដងរលត់នៅលើទូរស័ព្ទ Tecno ហ្នឹងហើយដោយសារគាត់ស្នើសុំពីរដងហើយហ្នឹងហើយដោយសារអាភ្លេចបងហើយបាទដឹងដែរតែភ្លេចណាបងហ្នឹងហើយកុំតែបងរំលឹកកុំអីមិនដឹងទៀតហ្នឹងហើយសូមអធ្យាស្រ័យផងបងណាហ្នឹងហើយឥឡូវតនឹកឃើញហើយណាមួយកុំឲ្យខកសន្យាជាមួយបងផងហ្នឹងហើយក៏ឆ្លៀតមកធ្វើបង្ហាញបងហ្មងអញ្ចឹងបងចូលមកកាន់ការកំណត់បងណាហ្នឹងហើយបងចូលមកកាន់ការកំណត់បាទបន្តមកទៀតបងរុញឡើងទៅលើទៅបងរកពាក្យមួយគេដាក់ថាលក្ខណៈពិសេសបូករួមហ្នឹងហើយបងចុចលើពាក្យហ្នឹងមកបាទបន្តមកទៀតបងរុញឡើងលើបន្តិចទៀតបងចុចយកពាក្យចារកម្មខ្នាតតូចបាទចុចលើពាក្យហ្នឹងមកអញ្ចឹងមកដល់ត្រង់ហ្នឹងបងឃើញទេបាទពាក្យមួយគេដាក់ថាការប៉ះការដាស់តឿនចុចលើហ្នឹងមកបាទមកដល់ត្រង់ហ្នឹងបងគ្រាន់តែចុចបើកមុខងារកន្លែងហ្នឹងមួយមកហ្នឹងហើយតែប៉ុណ្ណឹងហើយបងចេញទៅក្រៅវិញហើយបងចុចពីរដងនៅលើអេក្រង់ផ្ទៃទំនេរហ្នឹងមកវាឃើញថាវាងឹតអីឃើញទេបងហ្នឹងហើយងាយស្រួលទេបងណាហ្នឹងហើយហើយសម្រាប់បងប្អូនដែលចង់បានវីដេអូផ្សេងទៀតបងអាច comment នៅខាងក្រោមវីដេអូនេះបានបាទជួបគ្នានៅវីដេអូក្រោយ។